បាទអញ្ញាតគម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេអភិសរយុទ្ធហើយបាទសូមលើកនៅអត្ថបទដកស្រង់បាទខ្លែងមួយមានចំណងជើងថាដោយឲ្យប្រធានមុនចិនមុនជួបហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ស្លាប់តារាចម្រៀងប្រាក់សកុតបានបង្ហោះសារមួយយ៉ាងកំសត់ថាបាទប្រិយមិត្តនេះគឺតកតងនឹងតារាចម្រៀងវ័យក្មេងនាងប្រាក់សកុនដែលយើងស្គាល់ថាជាបងប្រុស របស់កញ្ញាគុន្ធាបានទទួលមរណភាពដោយសារតែហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ស្រាប់តែមុននឹងជួបហេតុការណ៍នេះគឺមានប្រភ្នូអីមួយបាទប្រាប់ឲ្យដឹងមុនអញ្ចឹងតែមិនបានចាប់អារម្មណ៍បាទអញ្ចឹងប្រិយមិត្តយើងមកតាមដានមើលថាតើមានប្រភ្នូអ្វីដែរព័ត៌មានដ៏សោកសៅរបស់តារាចម្រៀងប្រុសវ័យក្មេងនាងប្រាក់សុគន្ធបានទទួលមរណភាពដោយសារគ្រោះថ្នាក់ចរាចរណ៍នេះប្រលប់មកបីកើតភ្លឺនៅថ្ងៃទី23ខែធ្នូឆ្នាំ2006នេះ នៅពេលដែលបញ្ជូនទៅមន្ទីរពេទ្យតាមប្រភពពីអ្នកសិល្បៈបានឲ្យដឹងថាហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះកើតឡើងដោយសារតែតារាចម្រៀងនាងប្រាក់គន្ធាកំពុងធ្វើដំណើរដោយសារតែតារាចម្រៀងនាងប្រាក់សុគន្ធកំពុងធ្វើដំណើរស្រាប់តែត្រូវរថយន្តបុកពីក្រោយបណ្ដាលឲ្យរងរបួសធ្ងន់ធ្ងររហូតដល់មិនអាចសង្គ្រោះបានក្រឡេកមកមើលទំព័រ Facebook របស់លោកអាណវិញនៅមុនពេលជួបហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះលោកបានបង្ហោះសារមួយឃ្លាស្ដាប់ទៅដូចជាកំពុងតែមានទឹកព្រួយជាខ្លាំង ដោយលោកបានរៀបរាប់ថាបាទទោះបីជាការຕົកតែក៏ត្រូវសោកខ្លះដែរសារនេះលោកបានបង្ហោះកាលពីថ្ងៃទី21ខែធ្នូឆ្នាំ2006ពលគឺមុនជួបគ្រោះថ្នាក់ចរាចរណ៍ពីថ្ងៃនៅពេលនេះលោកបានផុតទុកផុតព្រួយហើយនិងសូមឲ្យយន្តការលោកបានទៅកាន់សុគតិភពនិងសូមការចេតនាណាកុំឲ្យអភ័ព្វដូចជានេះទៀតពួកដឹងថាមហាជនចាំមិនភ្លេចនាងប្រាក់សុគន្ធនិងប្អូនស្រីនាងគុន្ធា បានធ្វើឲ្យគណៈកម្មការនិងអ្នកទស្សនាស្រក់ទឹកភ្នែកអាណិតអំពីខ្សែជីវិតដ៏កំសត់របស់អ្នកទាំងពីរកាលនោះនាងប្រាក់សុគន្ធបានចូលដល់វគ្គឡាយសូជាច្រើនសប្តាហ៍ទៀតផងចំណែកឯប្អូនស្រីបច្ចុប្បន្ននេះជាតារាចម្រៀងល្បីម្នាក់ប្រចាំផលិតកម្មសានដេបាទប្រិមិត្តនេះគឺតកតងនឹងតារាចម្រៀងវ័យក្មេងមុននឹងជួបហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ពីថ្ងៃបាទលោកបានបង្ហោះសារយ៉ាងក្រៀមក្រំ បាទដូចជាឲ្យហាត់អញ្ចឹងបាទទោះបីជាការទុកតែត្រូវសោកខ្លះដែរបាទហើយប្រហែលថ្ងៃក្រោយមកស្រាប់តែជួបហេតុការណ៍នេះបែបបាទកើតឡើងតែម្ដងទៅបាទប៉ັດជាចូលរួមសោកស្ដាយហើយខ្ញុំបាទសូមឲ្យមានអ្នកខណ្ឌប្រុសទៅកាន់សុគតិភពកំបីគ្នាគ្នាឡើយអរគុណប្រិយមិត្តសម្រាប់ការតាមដាននិងអត្ថបទខ្លីមួយនេះ